ចគណៈបកសង្គ្រោះជាតិទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងប្រធានគណៈបកនេះគឺលោកកឹមសុខានិងទម្លាក់ចោលរាល់ការចោទប្រកាន់អ្នកទោសមនសិការដទៃទៀតការទាមទារនេះធ្វើឡើងនៅថ្ងៃខួប1ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិដោយរបបក្រុងភ្នំពេញដែលគណៈបកប្រឆាំងចាត់ទុកថាជាថ្ងៃខួបនៃការសម្លាប់ប្រជាធិបតេយ្យនិងថាកម្ពុជាបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃនៃជនផ្ដាច់ការគណៈបកសង្គ្រោះជាតិអះអាងថាមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដែលជាលទ្ធផលទទួលបានពីកិច្ចខិតខំប្រឹងប្រែងទៅតាមគន្លងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានបំផ្លាញចោលទាំងស្រុងដោយគណៈបកប្រជាជនកម្ពុជាអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានមិនចាប់អារម្មណ៍ទៅនឹងការទាមទារនេះទេដោយសំអាងថាគណៈបកសង្គ្រោះជាតិពុំមានតម្លៃឲ្យលោកឆ្លើយឆ្លងឡើយចាចំណែកអ្នកវិភាគនយោបាយលោកកឹមសុខមានប្រសាសន៍ថាព្រឹត្តិការណ៍នយោបាយកន្លងមកនេះរបបលោកហ៊ុនសែនបានរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់រដ្ឋធម្មនុញ្ញនិងរំលោភឆន្ទៈប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតលោកយល់ថារបបលោកហ៊ុនសែនគួរតែវិលទៅរកការអនុវត្តតាមអនុសាសន៍របស់មជ្ឈដ្ឋានទូតទៅដែលតម្រូវឲ្យមានការរៀបចំការបោះឆ្នោតដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិនោះឡើងវិញលោកកឹមសុខបន្តថាប្រសិនបើរបបក្រុងភ្នំពេញនៅតែមានះដឹកនាំប្រទេសបញ្ច្រាស់ចរន្តអន្តរជាតិបញ្ច្រាស់គោលការណ៍ប្រជាធិបតេយ្យគឺស្មើនឹងបំផ្លាញកេរ្តិ៍ឈ្មោះនិងកិត្តិយសរបស់ខ្លួនឯងនិងបំផ្លាញជាតិនិងប្រជារាស្ត្រផងចាជាបន្តទៅទៀតនេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយលោកជំទាវមូសុហួរអនុប្រធានគណៈបកសង្គ្រោះជាតិតាមប្រព័ន្ធវីដេអូ Skype ចាដើម្បីសាកសួរអ្នកស្រីជុំវិញបញ្ហានៃការរំលាយគណៈបកសង្គ្រោះជាតិនេះចាសូមអនុញ្ញាតជម្រាបសួរលោកជំទាវចាចាសូមជម្រាបសួរសង្គ្រោះបងប្អូនជនជាតិដែលកំពុងតែទស្សនាទូទៅអស៊ីស្ត្រៃចូលជំទាវក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិដោយគណៈបកកណ្ដាលអំណាចមានរយៈពេល1ឆ្នាំមកហើយនេះតើគណៈបកសង្គ្រោះជាតិបានធ្វើអ្វីខ្លះដែរដើម្បីបញ្ជាក់ថាគណៈបកនេះនៅតែមានសកម្មភាពនៅតែមានការមានកម្លាំងរឹងមាំនិងមានការគ្រប់នៅឆន្ទៈរបស់ប្រជាពលរដ្ឋនោះចា៎មានមួយថ្ងៃណាដែលយើងជាថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិទាំងនៅមូលដ្ឋានទាំងនៅថ្នាក់ជាតិតអង្គុយទំនេរលេងដោយមិនគិតអំពីការរកផ្លូវដើម្បីដោះស្រាយបញ្ហាជាតិខ្ញុំសូមបញ្ជាក់ថារឿងដែលធ្វើឲ្យមានការវិបត្តិដល់ធនធានដល់ប្រទេសជាតិនេះមិនមែនត្រឹមតែការសម្លាប់នៅរំលាយគណៈបកសង្គ្រោះជាតិទេគឺការសម្លាប់លទ្ធិប្រជាធិបតេយ្យទាំងមូលនៅក្នុងមួយឆ្នាំនេះយើងខ្ញុំមានមោទនភាពណាស់ដែលយើងបានទទួលនៅការគ្រប់គ្រងដោយពេញលេញពីប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរពីអង្គការនានាសង្គមស៊ីវិលក៏ចូលរួមដែរពីព្រោះយើងនិយាយអំពីការលើកស្ដារឡើងវិញនៃលទ្ធិប្រជាធិបតេយ្យហើយសំខាន់បំផុតនោះគឺក្នុងបងប្អូនខ្មែរយើងនៅក្នុងនិងក្រៅប្រទេសហើយនិងព្រមទាំងអន្តរជាតិចូលជាមួយនឹងយើងនៅក្នុងការទាមទារឲ្យមានការដោះលែងលោកប្រធានគណៈសុខានិងទម្លាក់ចោលនៅការចប់ប្រកាន់ទាំងឡាយព្រមទាំងអ្នកទស្សនវិស័យការដតីទៀតព្រមទាំងមានការបោះឆ្នោតសារឡើងវិញហើយនៅឲ្យមានគណៈបកសង្គ្រោះជាតិត្រឡប់ទៅចូលរួមត្រៀមលក្ខណៈដើម្បីឲ្យមានការបោះឆ្នោតសារឡើងវិញព្រមទាំងមូលដ្ឋានបងប្អូនយើងនៅឯមូលដ្ឋានដែលមានជាង 5,000 អ្នកនេះក៏នឹងត្រូវតែទទួលបាននៅតំណែងមកវិញនេះគឺជាការទៀងទាហើយយើងធ្វើការងារនេះដោយមានការទស្សនៈវែងឆ្ងាយគឺស្ដារឲ្យមានលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសជាតិមួយតែមូលមិនមែនសម្រាប់តែគណៈបកសង្គ្រោះជាតិទេហើយយើងមានចំពោះបះលាស់នៅក្នុងការនៅជាមួយនៅឆន្ទៈជាពលរដ្ឋហើយយើងមានការទទួលស្គាល់ពីអន្តរជាតិជាមួយគ្នានេះដែរចាលោកជំទាវតាលោកជំទាវមានក្តីសង្ឃឹមឬក៏មានការរំពឹងបបិនណាដែរដែលថាគណៈបកសង្គ្រោះជាតិអាចនឹងរស់ឡើងវិញចាមានថ្ងៃណាមួយដែលយើងមិនយើងបាត់បង់នៅក្តីសង្ឃឹមទេចាផ្ទុយទៅវិញដែលធ្វើឲ្យយើងរឹតតែមានសង្ឃឹមទៅនោះគឺយើងឃើញថាអ្វីដែលយើងចង់បានគឺពិតជាការចង់បាននៃប្រជាពលរដ្ឋណាដែលសុខចិត្តឲ្យបាត់បង់ដីធ្លីខ្លួនទេមានប្រជាពលរដ្ឋណាប្រជាកសិករណាសុខចិត្តអង្គុយមើលគេកាត់ទន្ទ្រានយកព្រៃតាមព្រៃឈើយើងយកទៅលក់យកទៅដូរដូចរបៀបនេះទេគ្មានប្រជាពលរដ្ឋណាចង់ចំណាក់ស្រុកគ្មានប្រជាពលរដ្ឋណាចង់ឲ្យខ្មែរយើងជាប់បំណុលនៅពីប្រទេសចិនដោយរបៀបនេះហើយតើយើងក៏មិនចង់រស់នៅជាមួយនឹងជនប្រកាសនិងអំពើពុករលួយតើមានលក្ខណៈធ្ងន់ធ្ងរដែរដូច្នេះព្រៃសង្គមរបស់យើង
គឺក្តីសង្ឃឹមដែលនៃប្រជាពលរដ្ឋថាមានតែគណៈបក្សសង្គ្រោះជាតិមួយទេដែលជាជំរើសហើយជំរើសនេះគឺយើងចង់ឲ្យប្រជាពលរដ្ឋលោកមានឱកាសដើម្បីជ្រើសរើសតាមការបោះឆ្នោតដោយត្រឹមត្រូវសេរីនៃយុត្តិធម៌បោះឆ្នោតសារឡើងវិញមិនមែនចាំដល់5ឆ្នាំទេចាលោកជំទាវនៅក្រៅពេលដែលមានការភ្នាល់គ្នាប្រកាសភ្នាល់គ្នារវាងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីហើយនឹងលោកហ៊ុនសែនហ្នឹងគឺថាមានការលើកឡើងពីទស្សនៈក្នុងរង្វង់គណៈបក្សសង្គ្រោះជាតិហ្នឹងថាម្ខាងទៅថារឿងនេះគឺជារឿងយកសេរីភាពរបស់លោកកឹមសុខាមកលេងសើចជាលបែងនយោបាយជាលបែងភ្នាល់ជាការបំពេញទៅលើសិទ្ធិសេរីភាពរបស់គាត់ហើយបង្ហាញថាកំពុងតែមានមតិពីរប្រឆាំងគ្នានៅក្នុងរង្វង់គណៈបកនឹងតើនេះបង្ហាញថាយ៉ាងម៉េចអាចនិយាយដូចគណៈបកការអំណាចថាមានការបែកបាក់គ្នាមានការប្រេះឆាគ្នាទេហើយតើអាចដោះស្រាយបញ្ហានឹងរបៀបម៉េចចាយើងអត់មានគោលដៅខុសគ្នាទេរៀងរាល់ពេលនៅពេលណាក៏ដោយនៅទីណាក៏នៅពាក្យណាក៏ដោយគឺយើងនិយាយថាលោកប្រធានសំណងស៊ីនៅលោកប្រធានកំសជាមនុស្សមួយគណៈបក្សសង្គ្រោះជាតិយើងរួមគ្នាដើម្បីដោះស្រាយផលប្រយោជន៍ប្រទេសជាតិយើងឲ្យមានការតបដូរជាវិជ្ជមានដូច្នេះការបញ្ចេញមតិគឺជាការធម្មតាក៏ប៉ុន្តែអ្វីដែលយើងមានជំនឿហើយយើងមានលទ្ធមានផុសតាច្បាស់លាស់ណាគឺយើងបំងយើងដូចគ្នាគឺយើងនៅទៀមទាត់ដូចគ្នាហើយយើងបានឃើញហើយនៅសេចក្តីថ្លែងការណ៍នៃបក្សសង្គ្រោះជាតិនៅថ្ងៃនេះគឺយើងគឺជាសេចក្តីថ្លែងការណ៍បង្ហាញឲ្យឃើញថាជាគណៈបក្សដែលមានឆន្ទៈរួមលើកស្ទួយអ្វីដែលជាលក្ខជាឆន្ទៈនៃប្រជាពលរដ្ឋយើងគឺទៀមទាត់ឲ្យមានការដោះលែងលោកគឹមសុខាទៀមទាត់ឲ្យមានលទ្ធិប្រជាធិបតេយ្យទៀមទាត់ឲ្យមានការរស់ឡើងវិញនៃលទ្ធិប្រជាធិបតេយ្យទៀមទាត់ឲ្យមានការបោះឆ្នោតសារឡើងវិញដូច្នេះជាទឹកអីផ្លែងការជាផ្លូវការនៃគណៈបក្សសង្គ្រោះជាតិចាលោកជំទាវមកដល់ពេលនេះគឺដឹងហើយថាមានដំណើរការនៃការដកអនុគ្រោះពន្ធ EBA ពីសហគមន៍អឺរ៉ុបហើយដោយដាក់លក្ខខណ្ឌមួយចំនួនទៅឲ្យរបបក្រុងភ្នំពេញដូចជាមានការឲ្យផ្ដល់សម្បត្តិទៅខាងមន្ត្រីគណៈបក្សសង្គ្រោះជាតិចៅសង្កាត់មេឃុំអីទាំងអស់ហ្នឹងអាចធ្វើនយោបាយឡើងវិញបានមានការដោះលែងលោកកឹមសុខានិងការកែសម្រួលកែប្រែប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពនៅកម្ពុជាឡើងវិញតើទៅមុខទៀតគណៈបក្សសង្គ្រោះជាតិនឹងធ្វើអ្វីទៀតដើម្បីបង្ហាញថានៅតែមានកម្លាំងនៅតែមានឥទ្ធិពលនឹងចាយើងមានជំនឿទៅលើដំណោះស្រាយដែលអន្តរជាតិដាក់មកដាក់ជូនទៅលោកហ៊ុនសែនហើយយើងឃើញថាលោកហ៊ុនសែនក៏គាត់ខំខិតខំស្វែងរកនៅការជំនួយពីក្រៅដែរក៏ប៉ុន្តែការខិតខំនោះអត់មានលទ្ធផលពីព្រោះលោកហ៊ុនសែនអត់ដែលចេញមកពីបោះឆ្នោតផ្សេងផ្សាយនោះជាអ្នកដឹកនាំដែលគ្មានលក្ខណៈស្របច្បាប់នេះគឺជាជំនឿច្បាស់លាស់ដែលធ្វើឲ្យយើងមានក្តីសង្ឃឹមដូច្នេះការដែលយើងធ្វើការងារនៅអន្តរជាតិយើងនឹងបន្តទៅទៀតហើយជាមួយគ្នានេះដែរក៏យើងនៅតែទៀមទាហើយយើងនឹងចុះទៅមូលដ្ឋានរបស់យើងជួបនៅភ្ជាប់ជាមួយយើងជានិច្ចតាមទន្ទានផ្សេងផ្សេងទៀតដែលយើងមានហើយអ្វីដែលយើងឃើញថាឥឡូវមានការសុខទៀតខ្លាំងមែនទែនគឺការគ្រប់គ្រងពីបងប្អូនខ្មែរយើងនៅឯនីសមុទ្រឃើញថាការកម្លាំងនេះរឹតតែខ្លាំងទៅទៀតហើយយើងឃើញថាយើងមិនដកថយទេក៏ប៉ុន្តែយើងមិនមែនថាយើងរົບផ្លូវដើម្បីតែគណៈបក្សសង្គ្រោះជាតិទេយើងរົບផ្លូវដើម្បីលទ្ធិប្រជាធិបតេយ្យដូច្នេះមិនមែនជាការទាមទារឲ្យឯកោនៃគណៈបក្សសង្គ្រោះជាតិទេដូច្នេះយើងមានសង្ឃឹមជានិច្ចថាជាមួយនឹងកម្លាំងប្រជាពលរដ្ឋនៅក្នុងនិងក្រៅប្រទេសជាមួយនឹងការទៀមទាត់ចំពោះនៃគណៈនៃអង្គការសហជីវិតនៃសង្គមអន្តរជាតិគឺថាយើងជឿជាក់ថានឹងមានដំណោះស្រាយចាការដែលមានក្តីរំពឹងការដែលមានការសង្ឃឹមថាទៅថ្ងៃមុខនឹងមានការដោះស្រាយមានការនឹងតើ
លោកជំទាវមើលឃើញយ៉ាងម៉េចនៅពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅតែប្រកាសថារហូតដល់ប្រៀបធៀបថាទៅសេះដុសស្នែងទៀតផងនោះថាទៅអាចមានតោះលែងលោកកឹមសុខានោះតើប្រើមធ្យោបាយយ៉ាងណាទៀតដើម្បីឲ្យមានការកែប្រែនឹងចា៎ខ្ញុំសូមជម្រាបថាប្រទេសកម្ពុជាគឺជាប្រទេសយើងទាំងគ្នាមិនមែនប្រទេសនៃបុគ្គលម្នាក់ឬមួយក៏មួយក្រុមទេដូច្នេះខ្ញុំមានជំនឿច្បាស់ណាស់យើងខ្ញុំមានជំនឿច្បាស់ណាស់ថាយើងនឹងត្រឡប់ទៅមាតុភូមិយើងវិញនៅពេលនេះអ្វីដែលជាការកំណត់ទឹករបស់យើងខ្ញុំយើងខ្ញុំនៅក្នុងការធ្វើផែនការដូច្នេះនៅពេលឆាប់បំផុតនេះនឹងឃើញទៅថាតើយើងឈានទៅមុខយ៉ាងដោយរបៀបណាអ្វីដែលយើងមានជំនឿច្បាស់ណាស់គឺយើងបន្តជាមួយនឹងសហគមន៍អន្តជាតិតែជាមួយគ្នានេះដែរក៏យើងត្រូវតែមានការជួបជាមួយនឹងបងប្អូនយើងប្រជាពលរដ្ឋនៅមូលដ្ឋានដែរចា៎តើលោកជំទាវមានជាសារឬក៏មានទស្សនៈយ៉ាងម៉េចទៀតចាស់ជាចុងក្រោយដែលនេះខ្ញុំបានសាកសួរចាស់សូមអញ្ជើញអ្វីដែលសូមអោយបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសឲ្យមានជំនឿឲ្យច្បាស់ថាលោកហ៊ុនសែនទីដែលលោកត្រូវតែគិតថាតើលោកត្រូវដោះយ៉ាងម៉េចនៅបញ្ហាដែលអង្គការនៅសហគមន៍អន្តរជាតិដកមកគឺ EPA ហើយគំនិតថានេះមិនមែនជាសម្ពាធរបស់គណៈបកសង្គមជាតិទេនេះគឺជាដំណោះស្រាយដែលលោកហ៊ុនសែនត្រូវតែដោះជូនប្រទេសជាតិជាមួយគ្នានេះដែរក៏លោកហ៊ុនសែនក៏ត្រូវការភាពស្របច្បាប់ដែរៀបស្របច្បាប់នេះហើយដែលប្រទេសចិនមានមិត្តចិនរបស់លោកហ៊ុនសែនមិនអាចជួនលោកបានទេៀបស្របច្បាប់ដើម្បីដឹកនាំប្រទេសលុះតាតែមានចេញមកពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះខ្ញុំមានជំនឿថាទោះបីយ៉ាងណាក៏ដោយមិនអាចលោកហ៊ុនសែនប្រងើយកន្តើយមិនឆ្លើយមិនឆ្លងនឹងសហគមន៍អន្តរជាតិនិងគណៈបក្សសង្គ្រោះជាតិ5ឆ្នាំនេះទេខ្ញុំជឿជាក់ថាលោកយើងក៏ទីបអំពាវនាវហើយយើងនៅតែឈរដដែលគឺផ្នែកតែមួយអាចនិយាយគ្នាបានទោះឲ្យមានការជជែកគ្នាដោយតែជាសំណុំពរនៃសហគមន៍អន្តរជាតិដែរចាសសូមអរគុណច្រើនលោកជំទាវចាសដែលបានផ្ដល់ការសម្ភាសន៍នៅពេលនេះចាសសូមជម្រាបលាចាសជាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលើកឡើងថាព្រឹត្តិការណ៍ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1967ដែលខ្មែរកម្ពុជាក្រោមជាច្រើនអ្នកបានក្រោកតវ៉ាជាមួយរដ្ឋាភិបាលវៀតណាមដើម្បីទាមទារសិទ្ធិសេរីភាពគឺការចេញពីការឈឺចាប់ដោយសារតែការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរវៀតណាមការលើកឡើងនេះធ្វើឡើងនៅក្នុងវេទិកាពិភាក្សាមួយស្ដីពីការរំលឹកខួប42ឆ្នាំនៃទិវាតស៊ូរបស់យុទ្ធជនយុទ្ធនារីខ្មែរកម្ពុជាក្រោមប្រធានសមាគមប្រធានសហគមន៍ផ្នែកកម្ពុជាក្រោមលោកថាច់សេថាដែលជាអ្នកធ្លាប់ឆ្លងកាត់ព្រឹត្តិការណ៍នេះថ្លែងនៅក្នុងវេទិកានេះថាការក្រោកតស៊ូប្រឆាំងនឹងរដ្ឋាភិបាលវៀតណាមនៅពេលកន្លងមកនោះបានធ្វើឲ្យពលរដ្ឋខ្មែរកម្ពុជាក្រោមរាប់ពាន់នាក់បានស្លាប់របួសបាត់ខ្លួននិងកាប់ចាប់ឃុំខ្លួនលោកបានហៅព្រឹត្តិការណ៍នោះថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់ពលរដ្ឋខ្មែរកម្ពុជាក្រោមនិងជាព្រឹត្តិការណ៍មួយសម្រាប់ជាអាញាយុគាលឬជាពេលវេលានៃសិទ្ធិក្នុងការទាមទាររឿងទឹកដីកម្ពុជាក្រោមចាលោកថៃសេដ្ឋាបន្ថែមថាមូលហេតុសំខាន់មួយទៀតដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមឈឺចាប់និងឈានដល់ការក្រោកតវ៉ាដោយសារតែកាលនោះរដ្ឋាភិបាលវៀតណាមបានប្រគល់សិទ្ធិសេរីភាពដល់ខ្មែរឲ្យបានពេញលេញដោយការសន្យាដែលខ្លួនថាផ្ដល់សិទ្ធិសេរីភាពដល់ខ្មែរកម្ពុជាក្រោមចាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1976ពលរដ្ឋខ្មែរក្រោមរួមមានព្រះសង្ឃជាច្រើនអង្គនិងច្រើនអ្នកបានក្រោកប្រឆាំងនឹងរដ្ឋាភិបាលវៀតណាមដើម្បីទាមទារឲ្យវៀតណាមបញ្ឈប់ការរំលោភបំពានខ្មែរក្រោមនិងទាមទារផ្ដាច់ខ្លួនចេញពីរដ្ឋាភិបាលវៀតណាមការក្រោកទាមទារនោះត្រូវបានរដ្ឋាភិបាលវៀតណាមបង្ក្រាបហើយមានពលរដ្ឋខ្មែរក្រោមរួមទាំងព្រះសង្ឃជាច្រើនអង្គច្រើនអ្នកត្រូវបានចាប់ដាក់ពន្ធនាគាររងរបួសបាត់បង់ជីវិតនិងខ្លះទៀតត្រូវបានបាត់ខ្លួនចាននៅឯខេត្តកំពតឯណោះមិញរដ្ឋបាលខេត្តនេះ
បានរៀបចំប្រពៃពិធីបុណ្យអុំទូកនៅដៃសមុទ្រមុខសាលាខេត្តកំពតដើម្បីអបអរទិវាបុណ្យអុំទូកនិងការតាក់ទាញភ្ញៀវទេសចរដែលទៅលេងខេត្តកំពតពិធីនេះធ្វើឡើងនៅរសៀលថ្ងៃទី16ខែវិច្ឆិកានៅដងព្រែកកំពង់បាយដោយមានប្រភេទទូកសមុទ្រ2ប្រភេទគឺទូកវែងនិងទូកកាយ៉ាក់សរុបចំនួន60ទូកមកពីតាមបណ្ដាស្ថាប័នរដ្ឋនៅក្នុងខេត្តនិងតំណាងឲ្យភូមិឃុំស្រុកមួយចំនួននៃខេត្តកំពតចាក្រៅពីកីឡាករជាអ្នកនេសាទនិងពលរដ្ឋនៅខេត្តកំពតក៏ឃើញមានកីឡាករជាជនបរទេសបានចូលរួមប្រណាំងទូកប្រភេទទូកកាយ៉ាក់ដែរចាសម្រាប់ពេលយប់វិញនៅចាប់ពិធីបុណ្យអុំទូកប្រភេទទូកសមុទ្ររដ្ឋបាលខេត្តកំពតបានរៀបចំពិធីបណ្ដែតប្រទីបសំពះព្រះខែនិងអអំបុកទៅតាមមាត់នៅតាមមាត់ព្រៃកំពង់បាយចាក្រៅពីនេះពលរដ្ឋនិងអាជីវករខេត្តកំពតក៏បានរៀបចំស្តង់ដាក់តាំងផលិតផលលក់ដូរតាមដងព្រៃកំពង់បាយដែរចាលោករនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រទេស Washington សហរដ្ឋអាមេរិកនាងខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារអាចជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចា៎នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា